មេឃុំនិងក្រុមប្រឹក្សាឃុំស្រែថ្មីស្រុករលាប្អៀខេត្តកំពង់ឆ្នាំងបារម្ភខ្លាចពីដាននិងដបូលសាលាឃុំចាស់ដែលបាក់សង្កត់ពេលកំពុងបំពេញការងារអាជ្ញាធរខេត្តកំពង់ឆ្នាំងអះអាងថាកំពុងតែស្វែងរកដៃគូអភិវឌ្ឍនិងសិក្សាពីផ្ទៃដីសម្រាប់ធ្វើអគាររដ្ឋបាលឃុំស្រែថ្មីនិងអគាររដ្ឋបាលឃុំមួយចំនួនទៀតដែលមានសភាពចាស់ទ្រុឌទ្រោមដូចគ្នានេះសូមទស្សនាសេចក្តីរាយការណ៍របស់លោករាជវិញ្ញូសំទោសសូមទស្សនាសេចក្តីរាយការណ៍របស់លោកចិនចេថាអំពីរឿងនេះមេឃុំជំទប់ទី1និងទី2ព្រមទាំងក្រុមប្រឹក្សាឃុំខ្លះកំពុងបំពេញការងារយ៉ាងសកម្មនៅក្នុងបន្ទប់សាលាឃុំដែលចាស់ទ្រុឌទ្រោមមួយខ្នងពេលខ្លះពួកគេបំពេញការងារទាំងឆក់កណ្ដៀតព្រោះខ្លាចពីដានឬដំបូលបាក់ធ្លាក់សង្កត់លើខណៈដែលពីដានខ្លះបានបាក់ធ្លាក់ចំណែកសត្វកណ្ដៀតនៅតែបន្តស៊ីឈើដែលត្រដំបូលអាគារនោះមេឃុំស្រែថ្មីមានប្រសាសន៍ថាអាគារសាលាឃុំបច្ចុប្បន្នដែលជាអតីតមណ្ឌលសុខភាពកសាងដោយអង្គការ Care កាលពីឆ្នាំ1998ត្រួតត្រងកាន់តែខ្លាំងក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះនៅពេលប្រជុំក្រុមប្រឹក្សាឃុំម្ដងលោកតែងតែធ្វើសំណើសុំជួសជុលឬត្រូវសង់ថ្មីតែម្ដងប៉ុន្តែពុំមានចម្លើយវិជ្ជមានពីរដ្ឋាភិបាលសំណើខ្ញុំរបាយការណ៍បើគិតទៅដែលខ្ញុំជាប់មេឃុំនឹងវា3អាណត្តិនេះហើយនឹងគឺឲ្យតរបាយការណ៍ប្រចាំខែខ្ញុំតែសេសំណើនឹងទៅរហូតនាយករងរដ្ឋបាលសាលាខេត្តកំពង់ឆ្នាំងលោកគង់សវណ្ណអស្ចារ្យថាលោកដឹងពីការលំបាកនៅសាលាឃុំស្រែថ្មីនោះហើយបានធ្វើសំណើទៅក្រសួងមហាផ្ទៃជាច្រើនលើកហើយដែរប៉ុន្តែលោកថាមានសាលាឃុំមួយចំនួនទៀតក្នុងខេត្តមានស្ថានភាពលំបាកជាងនេះទៅទៀតលោកថាសាលាឃុំថ្មីចំនួន41ខ្នងបានសង់រួចរាល់ខណៈដែលសាលាឃុំចំនួន29ផ្សេងទៀតកំពុងស្វែងរកដីសម្រាប់ធ្វើនិងរកម្ចាស់ជំនួយតាមរយៈក្រសួងមហាផ្ទៃដើម្បីសម្រេចបាននូវសមិទ្ធផលទាំងនេះលោកឲ្យដឹងដែរថាកញ្ចប់ថវិកាអភិវឌ្ឍប្រចាំឆ្នាំរបស់ឃុំមិនអាចយកទៅធ្វើសាលាឃុំបានទេលើកលែងតែធ្វើមន្ទីរពេទ្យឬសាលារៀនអគាររដ្ឋបាលស្រុកនិងសាលាឃុំគំរូថ្មីជាច្រើនខ្នងត្រូវបានដៃគូអភិវឌ្ឍរបស់រដ្ឋាភិបាលផ្ដល់ថវិកាជូនតាមរយៈក្រសួងមហាផ្ទៃដើម្បីកសាងជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2000មកប៉ុន្តែសង្គមស៊ីវិលសង្កេតឃើញថាការអភិវឌ្ឍអគាររដ្ឋបាលទាំងនេះមានភាពយឺតយ៉ាវជាងអគាររបស់គណបកប្រជាជនកម្ពុជាហើយមេឃុំឬស្មៀនខ្លះបានយកពេលវេលានិងការងារឃុំទៅធ្វើការនៅក្នុងមន្ទីរបាក់ទៀតផងខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង